าณายังมีสิ่งใดสั่นลั่นบอกเปรี้ยชื่อมิจฉาอาไว้กระดอยได้ยืนเพื่อนน้องชีวิตบอกยืนหลบโผล่บรรดาท่านนั่งมันสาบโซนสลายนั่งมันปราจัยสลายลูกเนี่ยบอกโอนประมาณเนี่ยจังรู้น้องชีวิตได้ประกอบแต่รอยจุกใจลูกเนี่ยบอกโอนประมาณเนี่ยจังบ้านชีวิตรู้น้องโดยชีหลบโผล่ได้หลบโผล่ยัยท่าขยมนั่งรถตัดดาวตื่นดาวขยมเมียนกับห่อเปียไตตะกาខ្ញុំមានបញ្ហាដែលទាញខ្ញុំថយក្រោយប្រែព្រះអង្គទូបង្គំសម្លឹងមើលទៅកាន់ព្រះអង្គឲ្យទូបង្គំចង់រត់ឈ្មោះតម្រង់ទៅមុខជានិច្ចនៅក្នុងព្រះគម្ពីរបានបង្រៀនយើងថាឲ្យយើងស្រឡាញ់គ្នាទៅវិញទៅមកដើម្បីយើងអាចទទួលជោគវាសនាដើម្បីឲ្យយើងអាចរស់នៅរត់ទៅដល់ទិសដៅដែលព្រះជាម្ចាស់ជាអ្នកដៅដាក់ក្នុងជីវិតរបស់យើងព្រះអង្គគាត់ប្រហារតីឲ្យយើងអាចរស់នៅបំពេញការត្រាស់ហៅនៅក្នុងជីវិតរបស់លោកអ្នកបងប្អូនហើយនឹងខ្ញុំប្រកបទៅដោយជោគជ័យពីព្រះអង្គគង់នៅជាមួយនៅពេលដែលយើងយល់អំពីសេចក្តីស្រឡាញ់របស់ព្រះអង្គជួយយើងឲ្យមានកម្លាំងចិត្តជួយយើងឲ្យមានសេចក្តីសង្ឃឹមជួយយើងឲ្យមានជំនឿនៅក្នុងការឈ្មោះទៅមុខជានិច្ចហើយក្នុងព្រះគម្ពីរបានប្រាប់យើងព្រះអង្គបានទុកគំរូមួយចំនួនដើម្បីឲ្យយើងបានយល់ពីសេចក្តីស្រឡាញ់មួយនេះនៅពេលដែលយើងយល់ពីសេចក្តីស្រឡាញ់មួយនេះទោះបីជាមានឧបសគ្គផ្សេងផ្សេងរាំងស្ទះទុកលំបាកនានាកើតឡើងក្នុងជីវិតរបស់យើងយើងនៅតែទៅមុខដដែលពីព្រោះយើងបានស្គាល់សេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់ខ្ញុំសូមអានអត្ថបទគម្ពីរមួយចំនួនទុកជូនឲ្យលោកអ្នកបងប្អូនទាំងអស់គ្នាបានស្ដាប់ឲ្យបានយល់អំពីទំហំនៃសេចក្តីស្រឡាញ់របស់ព្រះអង្គចំពោះលោកអ្នកបងប្អូនហើយនិងខ្ញុំនៅពេលដែលខ្ញុំសិក្សាអំពីមេរៀននេះព្រះអង្គក៏ប៉ះពាល់ជីវិតរបស់ខ្ញុំដែរព្រះបន្ទូលដែលខ្ញុំសិក្សាយកមកចែករំលែកជាមួយលោកអ្នកបងប្អូននៅថ្ងៃនេះក៏ជួយជីវិតរបស់ខ្ញុំដើម្បីឲ្យខ្ញុំអាចប្រឹងទៅមុខហើយឆ្លើយតបហើយធ្វើកិច្ចការដែលព្រះត្រាស់ហៅឲ្យខ្ញុំធ្វើដែរហើយខ្ញុំជឿជាក់ថាលោកអ្នកបងប្អូននឹងទទួលពរតាមរយៈព្រះបន្ទូលទាំងនេះ